ต้นยนตาคุณจักยันตาโกธิยโมเลสจานังนามทิวังกโนเอวังวังวิจโยอาวิจยาสิจยมยังกะเลอปาราจิตปาลังเกเสเสปัตติปาวกะเลอภิเสกเกสาปโพธิยนางอาแกปาตาปมาติสุนัขะตังสุนัขะลังสุภเพียตังสระปิตังสกตาสมหาตาจิตยาตามพระมจาริสุปเตกินังกายกรรมังวิจากรรมังปเตกินังปเตกินังมโนกรรมังอนุรักษ์เลขาธิการดำน้ำดอกปุงขปูอาดามชัยดุติสายรถบรรทุกกระทรวงอภิวัตชนบทอนุประเทศตีมวยกรมการเงียรีรัฐาภิบาลเจ้าหมู่ทางแขกกำปงฉนังหนึ่งเชียประเทศกรมการเงียรีรัฐาภิบาลเจ้าหมู่ทางสักสามกีมินเจยังสักถึกพอเชียคณะเทวดาส้มอบอซาเตอร์อาดามซิรุนประเทศกรมปรึกษาแขกกำปงฉนังเชียคณะเทวดาส้มอบอซาเตอร์อาดัมยุนสเวนอภิบาลรองแขกกำปงฉนังเชียคณะอธิบดีส้มอบอซาโตอาดัมลูกจุนติวลูกลุสไรกรมการเงียรีทายบาเจ้ามูทานสลบตึกพอกรมการเงียรีทายบาเจ้ามูทานคมตุกปัวลูกลุสไรกรมปรึกษาสลบคณะอภิบาลสลบมันเตยแก่จุ่มวิญสลบกองกำลังตับอาวุธลูกลุสไรไม่คมกรมปรึกษาคมอัญญาเทอแดนได้ประเชียบประวัติลูกครูนักครูยุวชนพร้อมแต่งสาสานุสสรบประมวยโดยดับบนอังเนียเชียสมาชิกในอังพิธีส้มอบอซาโตเจตากระเชอตามใบกระตุ้งเชียในบริจิตจักรกัมพูชีนึ่งกรุปยินคันไวเดียกองตอบรัฐมนตรีกระทรวงอภิวัตชนบทอนุประเทศตีมวยกรมการเงียรีรัฐาภิบาลเจ้ามูลฐานแขกกำปงฉนังหนึ่งชี้ประเทศกรมการเงียรีรัฐาภิบาลเจ้ามูลฐานสรกสามกิมินเจหนึ่งสรกพกชิตีกรุบดอกพงปัวสมกรุบไอดอมซิรุนประเทศกรมปรึกษาแขกกำปงฉนังชิตีกรุบสมกรุบไอดอมยินสเวนอภิบาลโรงแขกดำนางดอกพงปัวไอดอมซุนสวรรณฤทธิ์อภิบาลในคณะอภิบาลแขกกำปงฉนังชิตีกรุบสมกรุบไอดอมโลกโลกสไรปรัตภูออมดำนาอัฐปดีจตีกรุบสมกรุบโลกโลกสไรดำนางประเทศมันตีองกเพียบจงวิญคายกองกำลังมันเตียงใบจตีกรุบสมกรุบโลกโลกสไรสมาชิกาในกรมปรึกษาคณะอภิบาลมนตรีราชการกองกำลังเตียงใบกรมปรึกษาคุมลูกตาลูกใหญ่บองโอนไปชีโปรอดเตียงอได้เมียนวัดตะเมียนในขนมตีนี้จตีกรุบหนึ่งจตีเมตรัยไงนี้นงเนียมกรมปรึกษาสรกคณะอภิบาลสรกมนตรีราชการกองกำลังประดับอาวุธกรุ๊ปลำดับคณะหนึ่งประชีปรอตูเตียงสรกตึกพอก็โดยเชียนงเนียมขยมต่อมีนสิกได้ซ้อมมโนริรียังไกลเลงจมปัววัตเมียนดอกปุงปัวไอยดอมไพจันทีอนุรักษ์เลขาธิการดำนางดอกปุงปัวไอยดอมชัยฤทธิแสนรัฐมนตรีกระทรวงอภิวัตชนบทอนุประเทศตีมวยกรมการเงียรีรัฐาภิบาลเจ้ามูลฐานแขกกำปงฉนังหนึ่งชี้ประเทศกรมการเงียรีรัฐาภิบาลเจ้ามูลฐานสรกสามกีมันเจหนึ่งสรกตึกพอแต่บ้านอันเชิญจูรวมชีอัฐบดีดอกปุงปัวนองพิธีกัดฤษีมาหนึ่งกัดแสบโบสมโพธในสมรพลเนียทัดนองวัดเมงโกลคันคุมตัวปัวสรกตึกพอเนียเป็นนี่เกียร์แวกไกสวากุมยังเกาะขดาวบอมพอดจมปัววัดเมียนระบไอดอมโลกโลกสไลยังอ๋อสมประสิทธิโปรเจเสรีมิโกลวิบอลสกกรุปประกาสมตัวบ้านในสกกเพียบล้อบริโภสมัยบ้านในโจกจีกรุปพิรกิจตรัสยางประชาชนจังทำไมบรรทัดเตี้ยได้รีรัฐาภิบาลบาประโกจูนจีพิเศษการบำเพ็ญพิรกิจหรือตึกใดดอพิเศษในสกตึกทอระบยืนขยมเอาการดอพิเศษภาษาดิขยมบาทสมการญาติกรุปรีกาจูนโดยสังเขปอมปีสถานเพียบตูตือหนึ่งรัฐพอการเงียบมวยจำนวนระบบสกตึกพอโดยทางกล่าวสถานเพียบตูตือสกตึกพอจะสกมวยขนมจำนำสกกรองแตงปรำใบในไข่กำปงฉนังได้เมียนประมวลคมเจ็ดสิบปรำใบภูมิเมียนประชีโปรสรบดับปรำใบปอนประมวยรอยเจ็ดสิบบุญกรุษามนุษย์รวมเจ็ดสิบปีปอนประมวลรอยดับใบเนี้ยใส่30 ปรำปีปอน550เนี้ยประชีโปรสเมียนอายุดับปรำใบชนามลางเมียนปอนบุญรอย80 ปรำบุญเนี้ยมาพายบุญปอนโซนใส่สปรามเนี้ยป
ប្រជាពលរដ្ឋដែលបានធ្វើការចំណាក់ស្រុកទាំងនៅស្រុកក្នុងស្រុកនិងក្រៅស្រុកមានចំនួន1775នាក់ស្រី705នាក់អំពីការងារសន្តិសុខសភាពការសន្តិសុខសម្រាប់ធ្នាប់សង្គមបច្ចុប្បន្ននេះនៅក្នុងស្រុកទាំងមូលកំពុងមានសន្តិសុខសុវត្ថិភាពល្អប្រសើរធ្វើឲ្យប្រជាពលរដ្ឋរស់នៅបានសុខក្សេមក្សាន្តគ្មានការភិតភ័យគ្មានការរំខានឡើយដោយផែនការណែនាំរបស់គណៈបញ្ជាការឯកភាពខេត្តឲ្យធ្វើឲ្យស្រុកឃុំប៉ុស្តិ៍និងបងប្អូនប្រជាពលរដ្ឋបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីធានាបានសន្តិសុខសណ្ដាប់ធ្នាប់នៅមូលដ្ឋានរបស់ខ្លួនព្រមទាំងបានរៀបចំយុទ្ធសាស្ត្របង្ក្រាបបង្ការទប់ស្កាត់រក្សាការពារសុវត្ថិភាពជូនប្រជាពលរដ្ឋភ្ញៀវទេសចរជាតិអន្តរជាតិដែលក៏ដូចជារក្សាការពារជូននៅប្រតិភូថ្នាក់ដឹកនាំទាំងឡាយដែលបានឆ្លងកាត់បំពេញបេសកកម្មនៅថ្នាក់ក្រោមជាតិនិងស្នាក់នៅប្រកបដោយក្តីសប្បាយរីករាយក្នុងនោះប៉ុស្តិ៍នគរបាលទាំង9ប្រជាការពារបានបំពេញភារកិច្ចរក្សាការពារសុវត្ថិភាពនិងផ្តល់សេវាជូនប្រជាពលរដ្ឋបានទាន់ពេលវេលានិងបានយ៉ាងល្អប្រសើរស្នាស្រុកទឹកផុសមានវត្តនិងអាស្រមចំនួន27ក្នុងនោះមានវត្ត22អាស្រម4និងមណ្ឌលវិបស្សនាធុរៈចំនួន1ជាគណៈមហានិកាយចំនួន26វត្តអាស្រមជាគណៈធម្មយុត្តនិកាយចំនួន1វត្តមានព្រះសង្ឃសរុប275អង្គក្នុងនោះមានភិក្ខុ74អង្គសាមណេរ201អង្គអាចារ្យគណៈកម្មការវត្តសរុប364នាក់ក្នុងនោះមានអាចារ្យ70នាក់គណៈកម្មាធិការអាចារ្យវត្តមានចំនួន294នាក់តាជីយាយជីស្នាក់នៅក្នុងវត្តមាន97នាក់តាជី47នាក់ក្នុងវត្តមាន50នាក់ការជូនឯកឧត្តមអធិបតីបន្ថែមអំពីវត្តនិងអាស្រមដែលបានមានចំនួន9វត្តនៅក្នុងនោះមានឃុំអភិវឌ្ឍចំនួន2វត្តឃុំចောင်းម៉ោងចំនួន2វត្តឃុំជាបចំនួន2វត្តនិងឃុំទួខ្ពស់2វត្តហើយនិងឃុំខ្លុងពពក1វត្តរៀបចំពិធីបញ្ចុះកាត់ឬខណ្ឌសីមានាឱកាសនេះគឺជាវត្តដែលនៅឈរលេខរៀងទី9 4អំពីប្រវត្តិវត្តមង្គលខណ្ឌវត្តមង្គលខណ្ឌស្ថិតនៅក្នុងភូមិវត្តឃុំទូខ្ពស់ស្រុកទឹកផុសខេត្តកំពង់ឆ្នាំងមានចម្ងាយ49គីឡូម៉ែត្រពីទីរួមខេត្តកំពង់ឆ្នាំងមានព្រំប្រទល់ខាងកើតជាប់នឹងវាលស្រែខាងលិចជាប់នឹងផ្លូវគ្រួសក្រហមនិងភូមិវត្តខាងកើតខាងជើងជាប់នឹងផ្លូវ53ខាងត្បូងជាប់នឹងវាលស្រែមានទំហំផ្ទៃដីសរុប27824ម៉ែត្រការ៉េវត្តមង្គលខណ្ឌបានកសាងឡើងតាំងពីឆ្នាំ1675ដោយសម្ដេចហ្លួងមួយអង្គបានយាងប្រពាតព្រៃតាំងដំណាក់គង់ទីនៅទីនោះបញ្ជាឲ្យអាជ្ញាធរឃុំស្រុកបង្កើតវត្តនេះឡើងមូលហេតុដែលបានហៅវត្តជាវត្តមង្គលខណ្ឌនេះគឺមកពីជំនាន់មុនវត្តមានឈ្មោះថាវត្តទួលពង្រោដោយវត្តនេះមានដើមពង្រោមួយដើមធំដុះនៅលើដីទួលហើយក្បែរដំណាក់ហ្លួងក៏បានបោះទីតាំងជំរុំទ័ពកាលនោះសៀមទន្ទ្រានទឹកដីខ្មែរពួកភីលៀងអាម៉ាតបាននាំគ្នាដាំខ្លោចអាំងសាច់ខ្លោចអាំងសាច់ក៏ខ្លោចថាដំណាក់ខ្លោចអាំងខ្លោចក្រោយមកក៏ប្រែទៅជាដំណាក់តាំងខ្លោចទៅវិញហើយក៏ជួបការលំបាកពេកតាក់ទងនឹងកិច្ចធ្វើសង្ឃកិច្ចរបស់ព្រះសង្ឃម្ដងព្រះសង្ឃក៏បានដាក់នាមថ្មីជាភាសាបាលីថាវត្តមង្គលខណ្ឌព្រោះទីតាំងនេះខណ្ឌបែងចែកតបការពារលួងទៅបានជាប់ឈ្មោះជាវត្តមង្គលខណ្ឌរហូតមកដល់បច្ចុប្បន្ននេះស្ថានភាពមុនឆ្នាំ1975វត្តនេះក្រោមការរួបរวมសាមគ្គីរវាងអាជ្ញាធរភូមិឃុំនិងស្រុកព្រមទាំងពុទ្ធបរិស័ទព្រះសង្ឃជិតឆ្ងាយបានកសាងកុដិឈើសាលាឆាជុលផងក្នុងសម័យនោះសំណង់ល្អសាងអំពីក្លឹមឈើប្រណិតផងនៅក្នុងឃុំមានតែវត្តនេះមួយបានអញ្ជើញលោកចៅហ្វាយស្រុកឈ្មោះទាវជាអធិបតីក្នុងពិធីកាត់ឫសសីមាផងដែរស្រីខៀវសំផនសំណង់នានានៅក្នុងវត្តត្រូវបានអង្គការបញ្ជាឲ្យរុះរើចេញអស់គ្មានសល់ហើយយកទីតាំងនេះធ្វើជារោងសិប្បកម្មនិងជាកន្លែងចិញ្ចឹមសត្វរីឯព្រះសង្ឃត្រូវបានក្រុមឆ្លបអាវខ្មៅចាប់សឹកចោលអស់បន្សល់ទុកតែខឿនព្រះវិហារចាស់តែប៉ុណ្ណោះអង្គសម្ដេចទាំង3មានសម្ដេចអគ្គមហាធម្មពោធិសាលជាស៊ីមសម្ដេចអគ្គមហាពញាចក្រីហេងសំរិននិងសម្ដេចអគ្គមហាសិរហូតដល់មានអ្វីទាំងអស់ប្រទេសយើងមាន84ប្រទេសមានសន្តិភាពជាបណ្ដាទើបមានពុទ្ធបរិស័ទចូលមកនៅក្នុងភូមិឋានរបស់
គាត់វិញព្រះគ្រូអ្នកសឿនកកព្រះរាជាគណៈថ្នាក់កិត្តិយសនិងលោកតាលោកយាយអាចារ្យគណៈកម្មការវត្តមានលោកតាចេតសឿរួមជាមួយនឹងអាជ្ញាក្រៅទាំងក្រៅប្រទេសនិងក្នុងប្រទេសបានរៀបចំកសាងវត្តនេះឡើងវិញដោយមានការជួយជ្រោមជ្រែងពីឯកឧត្តមថ្នាក់ដឹកនាំសមាជិកក្នុងតាមរយៈពិធីបុណ្យផ្សេងសម្រាប់កសាងវិហារថ្មីនិងសមិទ្ធផលដ៏ថ្មីសាបចាក់ដីចាក់ថ្មផេះធ្វើផ្លូវកញ្ចុះឈើសាឡុំរបងក្រាលការ៉ូឡាខឿនព្រះវិហារនិងព្រះវិហារថ្មីដែលកំពុងរៀបចំដាក់សម្ពោធនិងវេប្រគេនថ្វាយព្រះភិក្ខុសង្ឃក្នុងការធ្វើសង្ឃកិច្ចផ្សេង1026នេះរួមមាន 1ព្រះគ្រូកើតនៅ 2ព្រះគ្រូកើតឆែបកើតឆែម 3ព្រះគ្រូសៅរឿន 4ព្រះគ្រូពោ 5ព្រះគ្រូកើតថ្លង់ 6ព្រះគ្រូមាសសឹម 7ព្រះគ្រូធម្មៈសឿនកកដោយព្រះដេចគុណព្រះធេរានុធេរៈឯកឧត្តមអធិបតីឯកឧត្តមលោកជំទាវក៏ដូចជាអង្គពិធីទាំងមូលបានឃើញផ្ទាល់ស្រាប់រាល់សំណង់តូចធំជាច្រើនក្រោមការដឹកនាំរបស់សុធានុរៈធម្មៈសឿនកកព្រះដាក់បណ្ដុះបណ្ដាលធនធានមនុស្សតាមរយៈការបង្កើតឲ្យមានសាលាពុទ្ធកបឋមនិងបានខិតខំកសាងនៅសំណង់នៅក្នុងវត្តជាពិសេសគឺតួព្រះវិហារដ៏ស្កឹមស្កៃនិងសំណង់នានាដែលបានកសាងតាមរចនាបថខ្មែរយ៉ាងស្អាតនិងការរៀបអំពីសមិទ្ធផលសំខាន់ដែលត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់ក្នុងវត្តមង្គលខណ្ឌនេះឱកាសនេះរួមមាន 1. មហាកុដិថ្មីមួយខ្នងអស់ទឹកប្រាក់សរុបចំនួន$42,000 2ព្រះវិហារថ្មីអស់ទឹកសរុបចំនួន$252,570 បន្ទប់ទឹក11បាលតាមរយៈក្រសួងអភិវឌ្ឍជនបទមានចំណាយទឹកប្រាក់អស់$100,000 ចាក់ថ្មផេះក្នុងវត្តអស់ទឹកប្រាក់$3,500 កញ្ចុះឈើចំនួន4អស់$4,500 បង្គោលរបងពាត់ប្រឡាលួសអស់ទឹកប្រាក់$3,100 ចំណាយថវិកាសម្រាប់កសាងសរុបមាន420,400 ប្រភពថវិកាដែលទទួលបានពីកម្មវិធីបុណ្យផ្សេងមានបុណ្យចូលឆ្នាំបុណ្យកាន់បិណ្ឌបុណ្យកឋិននិងបុណ្យការប្រាក់ជាដើមជាថ្មីម្ដងទៀតខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការជូនឯកឧត្តមគណៈអធិបតីឯកឧត្តមលោកជំទាវលោកស្រីគណៈប្រតិភូសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រគុណអរគុណ